ចាជំរាបសួរបងប្អូនទាំងអស់គ្នាចាថ្ងៃហ្នឹងគឺប្រុសស្អាតគាត់មកបង្ហាញកាបូប brand LV បងបងចា LV យើងនេះដែរគឺមានច្រើនម៉ូដមែនតែនចាបងបងដូចឃើញនៅក្នុងវីដេអូអញ្ចឹងចាគឺមានច្រើនម៉ូដច្រើនម៉ាកមែនតែនចាប្រភេទយួរដៃប្រភេទស្ពាយចំហៀងប្រភេទគៀបក្លៀកចានេះគឺប្រភេទយួរដៃបងបងគឺស្អាតខ្លាំងណាស់ LV នេះដែរគឺជា LV ដូចថា brand ម៉ាកល្បីគេបងបងចាគឺមើលទៅប្រភេទអឺស្បែកស្បែកគោបងបង គឺ smooth ស្អាតខ្លាំងមែនតែនពណ៌ត្នោតបងបងនេះហ៎ពណ៌ត្នោតឯពណ៌សូកូឡាទេបងបងចាពណ៌របៀបថាសូកូឡាបងបងពណ៌សូកូឡាចាគឺស្អាតខ្លាំងណាមានរំលេចអឺម៉ូដ LV ហ្នឹងចាហើយគឺយើងគៀបក្លៀកក៏បានយើងយួរក៏បានដែរម៉ូដនេះដែរគឺយើងដាក់អឺរបស់របរក៏បានច្រើនដែរសម្រាប់បងបងគាត់ដើរកំសាន្តឬក៏គាត់ចូលសុភិញសុភិញអីចឹងផ្សារទំនើបអីចឹងណាចេញមកគឺស្អាតលះខ្លាំងមែនតើបងបងចាឥឡូវយើងមកមើល LV មួយម៉ូដទៀតចា LV នេះដែរគឺប្រភេទកូនជ្រូកពណ៌ខ្មៅហើយខ្សែគេគឺពណ៌ត្នោតបងបងអស់ពណ៌ត្នោតអីគឺពណ៌កាហ្វេចាពណ៌កាហ្វេពណ៌សូកូឡាហ្នឹងបងបងចាគឺស្អាតខ្លាំងមែនតែនប្រភេទនេះដែរយើងចង់ស្ពាយចំហៀងក៏បានយើងចង់ស្ពាយគៀបក្លៀកក៏បានយើងចង់យួរក៏បានដែរបងបងហើយខ្សែគេហ្នឹងគឺមាន2ចា2គឺយើងកាន់ភ្ជួបភ្ជួបគ្នាអញ្ចឹងណាបងបងចាគឺស្អាតលះខ្លាំងហ្មងសម្រាប់នារីសម័យថ្មីយើងស្ពាយកាបូបនេះហើយគឺកាន់តែជឿជាក់មមតែម្ដងចាគឺស្អាតខ្លាំងខ្លាំងមែនតែនចាសាច់គេខ្មៅ smooth រលោងស្អាតតែម្ដងចាសម្រាប់បងបងដែលគាត់ចូលចិត្តលេងម៉ូដកាបូបបងបងអាចមើលម៉ូដលេងលេងទៅចាគឺស្អាតខ្លាំងមែនតែននៅខាងខាងក្នុងគេហ្នឹងគឺមានអក្សរ LV ចាគឺមានអក្សរ LV ហើយគឺខាងក្នុងគេគឺដាក់អីវ៉ាន់បានធំទូលាយមែនតែនចាសម្រាប់បងបងដែលគាត់ចូលចិត្តដើរឆ្ងាយគាត់អាចដាក់ទូរស័ព្ទឬក៏គ្រឿង make up អីបានចាឥឡូវយើងមកមើលមួយម៉ូដទៀត LV ពណ៌ខ្មៅចាមានដៃយួរហើយខ្សែស្ពាយគៀបក្លៀកចាខ្សែគេដែរអឺដៃយួរគេដែរគឺយួរធម្មតាចាប្រភេទស្បែកចាហើយខ្សែគេបែបច្រវាក់ពណ៌ប្រាក់បងបងចាហើយនេះ LV មួយម៉ូដទៀតនេះចាគឺដៃយួរធម្មតាសម្រាប់ចូលរួមកម្មវិធីហ្មងបង ចាគឺស្អាតខ្លាំងមែនតែនហ្មងណាចាគឺស្អាតលះលះហ្មងសម្រាប់បងបងនារីសម័យថ្មីអូនអូននារីសម័យថ្មីគឺត្រូវម៉ាច់តែម្ដងចាគឺស្អាតឡើងគ្រប់ម៉ូដគ្រប់ម៉ាកតែម្ដងណាចាហើយសាច់គេគឺស្អាត smooth លះមែនតែនប្រភេទស្បែកសុតដែរបងបងចាប្រភេទស្បែកសុតនេះដែរគឺចាគឺសម្ដាប់ហើយបងបងកាន់មួយយួរមួយទៅគឺមានភាពជឿជាក់មែនតែនចាហើយឥឡូវយើងមកមើលមួយម៉ូដមួយទៀតពណ៌ខ្មៅ LV ចាមានកបិតបើកមានខ្សែចាខ្សែស្ពីចំហៀងក៏បានអីក៏បានដែរចាគៀបក្លៀកក៏បានដែរគឺខ្សែច្រវាក់ពណ៌ប្រាក់ណាបងបងចាគឺអគឺសាច់កណាត់គេស្អាត smooth ខ្មៅអាលងហ្មងណាហើយបើជើងបាតគេខាងក្រោមហ្នឹងគេមានតំណពណ៌ប្រាក់ដែរបងបងចាគឺស្ពាយមកទៅនិយាយពីថាលក្ខណៈថាជឿជាក់ស្លាប់កប់សេរីហ្មងបងបងអើយគឺស្អាតខ្លាំងហ្មងណាចាឥឡូវអឺបងប្រុសម្នាក់នេះគឺគាត់ស្ពាយឲ្យយើងមើលអញ្ចឹងណាបងបងចាឃើញអត់ចាគឺស្ពាយដូចគាត់អញ្ចឹងសោកពាក់ឈៀងមួយសោកស្មាស្ពាយចំហៀងមួយចាគឺយើងធ្វើបានគ្រប់ម៉ូដចាចង់ស្ពាយពាក់ស្មាក៏បានហើយមើលផ្ទៃខាងក្នុងធ្នេគេនេះគឺលក្ខណៈថាធ្នេ smooth មាំល្អហើយមានកប៉ាល់ខាងក្នុងសម្រាប់បងបងដាក់កាតឬក៏ដាក់លុយរបស់របរសំខាន់ណាចាឥឡូវយើងមកមើល LV មួយទៀតចា LV នេះដែរគឺអត់និយាយទៅស្អាតលះហ្មងបងបងគឺស្ពីចំហៀងណាបងបងចាគឺទូចល្មមសម្រាប់បងបងដែលគាត់ដើរលេងចាបែបដើរលេងរបៀបថាអឺគឺលះហ្មងបងបងចាដូចក្នុងវីដេអូគាត់ស្ពាយឲ្យមើលអញ្ចឹងគឺស្អាតហ្មងនេះគាត់ជាបរោះចាបងបងបរោះអើយឃើញកាបូបស្អាតស្អាតចឹងជួយទិញឲ្យភរិយាគឺមិត្តស្រីមួយទៅដឹងសบายចិត្តហ្មងគឺស្អាតខ្លាំងលះតែ